ជម្រាបសួរសួស្តីអ្នកទាំងអស់គ្នាខ្ញុំទៅតាមមកពីធ្វើការហើយរាល់ដងឲ្យតាពេលមកដល់ផ្ទះមិនដែលមានពេលទនេទេជាពិសេសឲ្យតាធាតអាកាសល្អណាគឺថារវល់ចាខ្ញុំក៏រវល់ប្តីខ្ញុំក៏រវល់ឥឡូវចង់ដឹងតាគាត់ខ្មុំធ្វើអីក្នុងក្រោយហ្នឹងចាំមើលខ្ញុំទៅធាត់គាត់ថ្ងៃនេះឃើញគាត់រវល់មែនតើគាត់រៀបចំនៅក្រោយផ្ទះហ្នឹងឲ្យមានរបៀបបន្តិចណាព្រោះអីខែតិចអស់វាដួលរញ៉ៃរញ៉ៃពេញក្រោយផ្ទះហ្នឹងអញ្ចឹងគាត់ចាប់ផ្ដើម clean up នៅទីធ្លាបរិវេណនឹងក្រោយនឹងចាព្រោះអីធាតអាកាសនៅល្អហើយណាហើយទៅគាត់រៀបចំរើសំរាមទាំងអស់នឹងដឹកយកទៅកវត្តចោលនៅកន្លែង Landfills រាប់ឆ្នាំហើយគាត់នៅទីនេះបងអួយឡើងពេញមកកូតឡានហ្មងដាក់បានអីខ្លះនៅក្នុងហ្នឹងបងមិនក៏អត់ដុតអាហ្នឹងដាក់រើសសាច់ជ្រូកខ្ញុំមកអងសាមញ្ញអមានសាមញ្ញខ្ញុំប្រឡាក់បាយដាក់ដុតបានហ៎ដុតភ្លើងអត់អីសិតយ៉ាយ៉ាដុតក្រានលើដុតអូដុតនៅក្រានលើដឹកមិនលើនឹងក្រំហ៎ I just want a rose pink នឹងដែរខ្ញុំប្រឡាក់សាមញ្ញនៅលើដាក់ជើងនោះយ៉ាអី need to have you ប្រកាត់ភ្លើងឲ្យវ៉ាវរើឡើងខ្ទេចស្អីខ្លះដឹកនៅក្នុងគូតឡានហ្នឹងអូ old grill ចា old grill ឲ្យទៅដែកហើយក៏ដឹកទៅហ្នឹងគាត់ត្រូវតាចុះកង់ឡានឲ្យដឹកទៅហ៎ដាក់ផ្សេងទៅឲ្យដាក់លើផ្សេង place អូអញ្ចឹងទៀតអានតើចងអញ្ចឹងមកឲ្យដឹកទៅវាផ្លាក់ត្រូវឡានទេមកមកគេបើក Landfill ចា៎នេះព្រោះអីសំរាមគាត់ស្គាល់ចោលនៅទីនេះណាឥឡូវគាត់ចាប់ផ្ដើមកកាយវាម៉ាស៊ីននេះធ្វើម៉េចលើករួចទៅធន់យ៉ាងងាប់នេះចានេះប៉ាសេមិនអូយស្លឹកល្អដល់ហើយឃើញតែស្លឹកហើយទៅក្តាប់វាអសូវសបោតែបើផែបន្តិចទៀតបានវាចេញក្តាប់មកណាពីព្រោះអីឥឡូវនេះដូចវា too early ហ្នឹងហើយនេះដើមប៉ាសេមិនហើយទៅមួយនេះដើម fake ខ្ញុំនឹងគ្មានធំធាត់ទៅណាខ្ញុំត្រូវដោះអានេះចេញពីព្រោះអីដូចចងវាតឹងពេកហ៎ហើយតែអានេះការពិតដើមនេះអូខេដាំដូចថាគេផ្សំជាមួយប៉ាសេមិនហ្នឹងដល់ហើយតែអាដើមប៉ាសេមិនហ្នឹងវាបាក់តែពេលវាបាក់ទៅវាមានអាដើមឈើនេះវាលាស់មកក៏ប៉ុន្តែកាលដែលវាលាស់មកគេរੂករៀងវាដូចអត់ដូចដើមប៉ាសេមិនទេអ្នកទាំងអស់គ្នាហើយខ្ញុំមិនដាច់ចិត្តកាត់វាក៏គាត់ចោលដល់ពេលឥឡូវម៉ែអើយលេងដើមទ្រលាប់មែនតាកាលមុនដំបូងខ្ញុំថាអូយមិនដើមទ្រលាប់ទេនឹងដើមអីកាប់វាក៏គាត់ចោលហ្នឹងតើចាឲ្យវាលូតលូតលូតមកលេងឥឡូវឃើញរੂរៀងច្បាស់ពិតប្រាកដគឺដើមទ្រលាប់មែនចាឥឡូវអត់ស្ដាយក្រោយទេដែលខ្ញុំខំរសាវាព្រោះអីវាជាដើមទ្រលាប់មែនតើចានេះដើមអាពណ៌ឆ្នាំនេះផ្កាច្រើនមែនតើណាផ្កាច្រើនមែនតើហើយបើឃើញក្តឹបប៉ុន្តែជាប់ខ្ញុំមិនដឹងទេណានេះហៅថា Granny Smith អាពណ៌ណែមើលឃើញក្តឹបច្រើនទេក្តឹបច្រើនមែនតើរដោផ្កាតែ1 2 1 2ឯតែឆ្នាំនេះអូផ្កាឡើងពេញនឹងឥឡូវសឹកតែក្តឹបនេះខ្ញុំថាមើលថែរអធ្វើម៉េចក៏បោយតកៅវាមករៀបតបាតបានតែតកៅវាមកហ្នឹងគឺថាវាស៊ីមួយហើយមួយទៀតបន្តក៏ទុយគ្នាតនអស់ចានេះក៏ដើមទ្រលាប់ខ្ញុំពីដើមខ្ញុំដាំដើមទ្រលាប់ច្រើនប៉ុន្តែវាដាំទៅវាងាប់ងាប់តែឥឡូវនេះអត់ងាប់តែនេះក៏រស់ដែរនេះមើលទៅដូចក៏មានផ្លែនេះឃើញក្តឹបមកទេក្តឹបនេះក្តឹបតិចតិចហ្នឹងឥឡូវចេះក្តឹបហើយហើយនេះក្រាបអាពោកូនស្រីខ្ញុំក៏ដាំមានអាយុដូចជា6 10ឆ្នាំឯងឡើយហ៎នោះមិនទាន់ដល់ទេផៃខ្ទង់10ឆ្នាំជាងចាធំមែនតើអត់មានផ្កាទេឆ្នាំនេះអានេះដើមផ្លំដើមផ្លំនេះដូចខ្ញុំទិញមកឆ្នាំនេះឆ្នាំទីចូលឆ្នាំទី3ចាឆ្នាំចូលទី3ចូលឆ្នាំទី3ហើយមកក្តឹបអត់ទាន់មានផ្លែទៅក្តឹបឆ្នាំនេះទៅឃើញក្តឹបហ្នឹងមើលទៅផែមិនបានញ៉ាំទៀតជ្រុះអស់ផ្កាឡើង
ពេញដើមប៉ុន្តែអត់ជាប់វាជ្រុះអស់ផែឆ្នាំទី4ទី5បានមានផ្លែមើលទៅចា៎នេះហើយជាចាប់នេះផ្លំខ្ញុំអត់ដឹងថាវាជាប់ផ្លែនឹងបានថតឲ្យអ្នកទាំងគ្នាមើលបានទៀតអត់ឬក៏អត់ទេប៉ុន្តែខ្ញុំដាំផ្លែឈើញ៉ាំច្រើនចា៎មានផ្លែ crab apple ក៏ប៉ុន្តែខ្ញុំដូចថា crab apple នេះចូលឆ្នាំទី3ហើយឆ្នាំនេះនៅតែអត់ផ្លែទៀតផ្លែមកបាន2 3ទៅសត្វឆ្លុះវាមកស៊ីអស់ទៅឆ្នាំនេះអត់មានផ្លែតែម្ដងអានេះដើមអាពណ៌មានដូចធម្មតាហ្នឹងវាមានផ្លែ3យ៉ាងអញ្ចឹងណាប៉ុន្តែអត់មានផ្កាតែកាលណាយើងអត់ឃើញផ្កាអញ្ចឹងហើយមានន័យថាវាអត់មានផ្លែទេអ្នកទាំងអស់គ្នាព្រោះខ្ញុំអត់បានថែវាដិតដល់ហើយយើងត្រូវថែវាមែនតើនៅពេលចូលខែ2ចាខែ2យើងត្រូវដាក់ជីថែឥឡូវផុតខែ2ចូលខែ4ហើយអត់មានផ្កាមានន័យថាវាអត់មានផ្លែទេហើយទៅអានេះក្រាបអាពណ៌ឃើញឆ្នាំឆ្លុះស៊ីវាធំថត់បន្តិចទួចម្បានទេផ្លែបាន1 2មិនទាន់បានញ៉ាំផ្លែផងឆ្លុះមកស៊ីអស់ហើយឆ្នាំនេះឃើញអត់មានផ្លែទេឆ្នាំមុនផ្លែបាន2ចង្កោមឆ្នាំនេះគឺសេរ៉ូអត់តែម្ដងចាអត់ឃើញមានផ្លែទេនេះឃើញផ្លែណក់ណក់មួយនេះហើយទៅចំណែកអានេះគេហៅថាខ្ញុំទិញមក actually ដើមផ្លំចាអ្នកដើមផ្លំអានេះចាប់នេះផ្លំដែរតែវាដាំដូចថាវាយកអាដើមមួយនេះមកផ្សំជាមួយអាដើមផ្លំហ្នឹងតែវាដោះមកជាមួយគ្នាតែពេលខ្ញុំឃើញវាដោះមកមមល្អកុំកាត់វាទុកវាទៅចាំមើលតែវាខ្លាយទៅជាដើមស្អីផ្សេងទៀតឥឡូវមានរូបរាងប៉ុណ្ណេះហើយមើលអត់យល់មិនដឹងជាដើមអីខ្ញុំនៅតែមើលអត់យល់ហើយតែអានេះជាដើមផ្លំដែលគេផ្សំវាជាមួយអាដើមហ្នឹងដែលវាដុះមកជាប់គ្នាអង្គុលទាំងពីរហ្នឹងអញ្ចឹងខ្ញុំទុកឲ្យវាដុះទៅចាប់មើលថ្ងៃមុខទៀតវានឹងខ្លាយទៅជាស្អីតែអត់ឃើញមានផ្លែមានអីទេហើយរូបរាងគេស្លឹករិចរិចអញ្ចឹងហើយចានោះដើមឈើដែលខ្ញុំដាំមកយូរហើយអានេះ crab apple ដែរពីព្រោះតែខ្ញុំដាំវានៅក្រំដើមឈើធំអញ្ចឹងទៅដូចថាគ្នាចាញ់អត់មានលូតលាស់អីទេឡើង4ឆ្នាំហើយនៅតែប៉ុណ្ណឹងអត់ធំទៅណាសោះអូខេអត់មានអីបង្ហាញអ្នកទាំងគ្នាតែមានតែប៉ុណ្្នឹងឯងចាជម្រាបសួរសួស្តីអ្នកទាំងគ្នាឥឡូវខ្ញុំនៅក្រៅផ្ទះមកកាត់កឆាយយកទៅធ្វើនំកឆាយចាកឆាយនៅផ្ទះខ្ញុំនេះខ្ញុំបានដាំឲ្យមានរបៀបរបបដូចគេទេគឺថារាល់ឆ្នាំហ្នឹងអ្នកឃើញហើយឃើញទេទាំងគ្នាឃើញទេអ្នកគឺថាខ្ញុំទុកឲ្យវាដោះអាណាថាអញ្ចឹងទៅណាដល់ពេលដល់វេលាក៏ខ្ញុំមកកាត់វាមកចាហើយក៏មើលងាយណាឃើញតិចណាក៏ប៉ុន្តែដល់ពេលកាត់រួចមកក៏ច្រៃពេញបឹបយ៉ាអញ្ចឹងខ្ញុំនឹងកាត់វាយកទៅទុកមុននឹងវាចាស់អស់អញ្ចឹងណាព្រោះប្រហែលអាទឹកមុនវាធ្លាក់ភ្លៀងហើយឥឡូវមេឃក៏វាក្តៅដែរអញ្ចឹងខ្ញុំចាប់ផ្ដើមកាត់វាយកទៅធ្វើនំកឆាយចាអូខេចាំមើលខ្ញុំកាត់ទាំងអស់គ្នាអូខេចាដើមកឆាយនេះល្អមែនទែនដូចដើមថាទៅដូចដើមស្មៅមើលមិនដឹងយើងស្មានអាស្មៅបកាពិតកឆាយអ្នកទាំងអស់គ្នាអ្នកមិនដឹងស្មានអាស្មៅមែនហ្នឹងចាប់អានអស់គ្នាមើលព្រោះយើងអត់ដាំរងដូចគេតែទៅអញ្ចឹងទៅវាដោះមកដូចស្មៅយកមកស្កាត់អញ្ចឹងមកដកវាដូចខ្ញុំធ្វើអញ្ចឹងដកអញ្ចឹងមកឃើញទេដូចថាយើងកាត់ហើយយើងសម្អាតវាឲ្យរួចស្រេចដើម្បីយើងកុំបាច់ប្របាក់លាងទឹកពីម្ដងឲ្យរើសសម្រាមចេញអញ្ចឹងណាឃើញនេះឃើញខ្លះអត់ល្អអញ្ចឹងយើងដកវាកវាត់ចោលណាដូចស្លឹកពណ៌យើងដកកវាត់ចោលយើងយកតែស្លឹកណាល្អមែនតើណាឃើញនេះឃើញខ្ចីល្វក់ហ្មងគួរនេះធ្វើនំកឆាយឆ្ងាញ់ណាអញ្ចឹងទៅយើងកាត់វាទៅរៀបឲ្យស្អាតហើយសម្អាតវាបានស្អាតដល់ពេលយើងយកទៅលាងទឹកវាងាយស្រួលហើយសឹកតែស្លឹកល្អល្អឃើញទេនេះចាអូខេបន្តិចទៀតខ្ញុំនឹងចាប់ផ្ដើមកាត់កឆាយទាំងអស់នេះគឺច្រើនមែនតើអ្នកទាំងអស់គ្នាមើលតើវាដុះមករង្វើលរបៀបដូចស្មៅអញ្ចឹងវាដូចគេដុះមកទាំងគុំទាំងគុំអូខេបន្តិចទៀតខ្ញុំនឹងចាប់ផ្ដើមកាត់វាទាំងអស់នឹង
ចាអ្នកទាំងអស់គ្នាឥឡូវខ្ញុំកាត់រួចអស់ហើយចាឥឡូវយកទៅលាងទឹកហើយពីព្រោះអីខ្ញុំកាត់យូរដែរហ្នឹងព្រោះអីខ្ញុំមានសារ៉ាមលៃឡំច្រើននឹងចឹងទៅយូរមែនតើឥឡូវរួចអស់ហើយបានមកច្រែងឃើញខ្ញុំថាឃើញមានមើលទៅដូចថារិចរិចអត់សូវសបោក៏ប៉ុន្តែពេលកាត់រួចមកច្រែងធំស៊ីខ្ញុំទាំងយកទៅធ្វើនំកញ្ឆាយហេឡូសួស្តីអ្នកទាំងអស់គ្នាឥឡូវខ្ញុំកាត់កញ្ឆាយបានហើយនេះឃើញមកវាកញ្ច្រៃហ្មងយកទៅធ្វើរូបកញ្ឆាយចាហើយចំណែកនេះជាស្ពៃហាងដែលខ្ញុំកាត់លើកមុនហើយខ្ញុំទុកឲ្យដោះមកណាឥឡូវខ្ញុំអាចយកវាទៅស្ងោរសាច់ជ្រូកបានចាឃើញទេនេះជាបន្លែធម្មជាតិដោះនៅក្រៅផ្ទះខ្ញុំចាបន្តិចទៀតនឹងមើលវីដេអូខ្ញុំធ្វើស្ងោរសាច់ជ្រូកជាមួយស្ពៃខៀវហ្នឹងហើយនឹងធ្វើនំកញ្ឆាយផងដែរឃើញទេអូខេដាប់សិតចាំបន្តិចទៀតជួបគ្នាខ្ញុំចាប់ផ្ដើមលាងកញ្ឆាយខ្ញុំចាក់ទឹកខ្មេះចូលខែទឹកកន្លះកែវចឹងណាដាក់ត្រាំវាដើម្បីឲ្យសត្វអត់វាចេញអស់ចាអូខេលាងវាស្អាតទុកវាស្ងួតបានយើងយកលាងវាសម្រស់ស្អាតបានយើងយកទៅធ្វើស្ទូលនំកញ្ឆាយពីបាកលាងមែនតើខ្ញុំឃ្លីនមកស្អាតពីក្នុងចំការហ្នឹងមកហើយណាពេលយកមកក្នុងផ្ទះខ្ញុំលាងឡើង4ទឹកទៀតចាលាងវាត្រាំទឹកខ្មេះខ្ញុំលាងវាត្រាំទឹកខ្មេះខ្ទង់5នាទីជាងព្រោះអីកាលណាយើងត្រាំទឹកខ្មេះយូរវារញ៉មអញ្ចឹងខ្ញុំដាក់វាត្រាំតែជា5នាទីខ្ញុំលាងឲ្យវាជ្រុះសាច់អត់ឬក៏វៃជ្រុះអស់ទៅណាហើយខ្ញុំលាងវា4ទឹកចាលាងទាំងអស់ហ្នឹង4ទឹកណាលាងវាថ្នមថ្នមមកមិនអញ្ចឹងទេវាជាប់អស់ហើយអូខេ I've washed about 4 times so this should be considered cleanSoak with the vinegar for 5 minutes and then I'm start washing it gently so I don't bruise the chai leaves. So after it's completely, I will use it to make the stuffing, okay? Ja, the pel khnyom dak ve rieng doy tha smuot. Rieng samrah tak ve smuot hai tha sam jo ve mo thoe smol ka chai, okay? Ni hai chi ka chai robos khnyom no krai teah ja, leing sao mo na.ច្រើនមែនតើនឹងដូចថាយើងអត់បានព្រៀងទុកផងយើងគ្រាន់តែដាំចោលទៅវារៀលពេញណាពេលពេញណៃរាល់ឆ្នាំខ្ញុំបេះយកមកធ្វើនំកញ្ឆាយអញ្ចឹងចាអូខេ so this is my chai from the backyard it's 100% organic I did not really grow it I just grow one year and the next thing it starts spreading everywhere so it's like going crazy back there okay okay រួចរាល់ហើយនេះលាងទឹកស្អាតហើយហួច្រើនមែនតើបំបាក់បំផុតនឹងគឺការលាងទឹកនឹងឯងអូខេ I'm finished it's hard work but it's all done យ៉ានេះជាស្ពៃដែលខ្ញុំយកមកស្ងោរសុបនេះដែលខ្ញុំទៅបេះនៅទីក្រោយផ្ទះមិញហ្នឹងពេលទៅស្ងោរជាមួយឆ្អឹងជានីជ្រូកឬក៏សាច់ជ្រូកឬក៏ប្រហិតអីអញ្ចឹងស្ងោរងាយៗបងប្អូនយើងដឹងម្ហូបខ្មែរយើងស្ងោរមានអីមានតែដំខ្ទឹមម្រេចប៊ីចេងស្ករដាក់ចូលក្នុងហ្នឹងទៅដាក់ស្ងោរទៅនេះបានមួយចានផុតបាត់ហើយថ្មីស្រស់ okay so this is my green mustard soup that I just plucked from the backyard now it's turned into a soup a delicious soup yes so yummy ញ៉ាំបន្លែតាលៀងបន្លែបងឯងអាំងជ្រូកខ្វៃដល់ណាហើយអូ man ថ្ងៃនេះមើលទៅប្រហែលបានដើរ exercise ហ៎បងវ៉ាវនេះអ្នកទាំងអស់គ្នាខ្ញុំប្រឡាក់ជ្រូកខ្វៃឥឡូវនៅ Costcoគេមានលក់សាច់ជ្រូកមានស្បែកចាខ្ញុំឃើញវាមានស្បែកចឹងខ្ញុំថាអូខ្ញុំប្រឡាក់ដូចជ្រូកខ្វៃបន្តិចឲ្យឃើញក៏យកមកអាំងចាក៏ថាកំពុងអាំងកាប់តអស់ភ្លើងលើបាក់ដាក់ខ្ជុំថែមទៀតហ្នឹងចាឃើញទេឥឡូវនេះនៅក្រៅផ្ទះខ្ញុំនេះជ្រូកខ្វៃខ្ញុំធ្វើវាតាមប្រទេសឥឡូវឃើញគាត់ថាឆ្អិនហើយយកមកសាកមើលមកវ៉ាវអូយមកណាក់សាច់ល្អអូយសាច់ល្អមែនសំសស្គឺខ្ញុំប្រឡាក់មកយប់មួយថ្ងៃហើយទៅបែដាក់នៅនេះហើយកាត់បន្តិចមកខ្ញុំភ្លក់តិចមកលោកចេញឲ្យ taste a little bit កាត់ចង្ហៀងហ៎បងកាត់លោកកង់ចង្ហៀងមកវ៉ាវ taste like all the spice ហើយនឹងខ្លាញ់អូយឆ្ងាញ់ស្អីក៏ទៅឆ្ងាញ់ចាស់ខ្ញុំមើលណា so yummy oh my goodness ទៅទិញយកមកធ្វើខ្លួនឯងមកឆ្ងាញ់ណាស់នេះបាច់ទៅទិញជ្រូកខ្វៃគេឆ្លៃយ៉ាងម៉េចធ្វើខ្លួនឯងឆ្ងាញ់ណាស់មិញហ្នឹងខ្ញុំទៅអង្គុយកាត់កញ្ឆាយនៅទីនោះឥឡូវកញ្ឆាយខ្ញុំហ្នឹងកាត់អស់លីងហើយឥឡូវនេះអស់ហើយហើយទៅសារ៉ាមនៅចិត្តហ្នឹងក៏ឲ្យគាត់
ថាយកក្បត់ចោលក៏ថាអូយអត់ទេអើយព្រោះអាហ្នឹងនៅល្អអញ្ចឹងអាចប្រើការបានចាអញ្ចឹងខ្ញុំទុកនៅទីហ្នឹងសិនប៉ុន្តែអ្វីអ្វីនៅទីនេះដោយអ្នកឃើញទាំងអស់គ្នាបានឃើញ spray ស្ព្រេហ្នឹងមុនណាឥឡូវ clean up អស់ហើយឃើញទេឡើងស្អាតចេះខាងក្រោយហ្នឹងដើមឈើក៏លាស់ស្លឹកប្រងព្រាតអូយខុសគ្នាតា3អាទិត្យសោះណាមែនណាលាស់ស្អាតមែនតើឥឡូវនេះគឺថាពណ៌ត្រួយចេកចាពណ៌ត្រួយចេកនេះហើយ color ពណ៌ត្រួយចេកស្អាតណាអូខេខ្ញុំសូមបញ្ចប់វីដេអូខ្ញុំតែប៉ុណ្ណេះហើយលើកក្រោយជួបគ្នាទៀតចាបាយបាយ